រៀនអត់ធន់រងចាំពីព្រោះអ្វីៗគ្រប់យ៉ាងមានពេលរបស់វាអំណាចនៃការអត់ធន់និងរងចាំជីវិតនេះមិនមែនជាការប្រណាំងដែលត្រូវតែប្រញាប់ទៅដល់ទីមុនគេនោះទេតែជាដំណើរមួយដែលតម្រូវឲ្យយើងចេះសម្របសម្រួលចង្វាក់ដង្ហើមតាមច្បាប់ធម្មជាតិរៀនអត់ធន់រងចាំពីព្រោះអ្វីៗគ្រប់យ៉ាងមានពេលរបស់វាគឺជាការទទួលស្គាល់ដ៏ស្មោះត្រង់បំផុតចំពោះចង្វាក់នៃសកលលោកភាពអត់ធន់មិនមែនមានន័យថានៅស្ងប់ស្ងាត់មិនធ្វើអ្វីសោះឡើយវាគឺជាសកម្មភាពនៃការតស៊ូព្យាយាមដោយមិនបោះបង់ចោលក្តីសង្ឃឹមទោះបីជាលទ្ធផលមិនទាន់ចេញនៅចំពោះមុខក៏ដោយវាក៏ជាសមត្ថភាពក្នុងការទទួលយកភាពល្វីងជូរចត់នៃការរងចាំដោយពាក្យចាស់លោកបូថាភាពអត់ធន់គឺជាដើមឈើដ៏ល្វីងជូរចត់តែផ្លែឈើរបស់វាមានរសជាតិរសផ្អែមដោយដឹងច្បាស់ថាពេលវេលាដែលយើងរងចាំនោះគឺជាពេលវេលាដែលពន្លកនៃជោគជ័យកំពុងចាក់ឫសយ៉ាងជ្រៅនៅពេលដែលអ្នកមានអារម្មណ៍ថាហត់ឬអស់សង្ឃឹមសូមចាំថាគោលដៅធំមិនដែលមកដល់ក្នុងមួយប្រភេទនេះឡើយឱកាសល្អបំផុតគឺត្រូវបានរៀបចំទុកសម្រាប់អ្នកដែលត្រៀមខ្លួនរួចរាល់នៅពេលវេលាមកដល់ភាពប្រញាប់ប្រញាល់ច្រើនតែនាំមកនៅកំហុសនិងការស្ដាយតែការរងចាំដោយមានប្រាជ្ញានាំមកនៅភាពពេញលេញឧទាហរណ៍នៃអត្ថន័យរឿងដើមឫស្សីចិនមានរឿងមួយដំណាលពីដើមឫស្សីចិនដែលជាឧទាហរណ៍ដ៏ល្អមួយសម្រាប់ការបង្រៀនអំពីការអត់ធន់រងចាំនៅពេលដែលអ្នកដាំគ្រាប់ពូជឫស្សីចិនអ្នកត្រូវស្រោចទឹកនិងថែទាំវាជារៀងរាល់ថ្ងៃប៉ុន្តែអស់រយៈពេល4ឆ្នាំពេញអ្នកនឹងមិនឃើញអ្វីលូតលាស់ចេញពីឡើយមនុស្សជាច្រើននឹងអស់សង្ឃឹមហើយគិតថាវាជាពូជងាប់ពួកគេអាចនិយាយថាមើល4ឆ្នាំហើយគ្មានបានអ្វីសោះខាតពេលទៅទេប៉ុន្តែដែលអ្នកបានទទួលភាពអត់ធន់ជូរចត់ពិតប្រាកដនឹងនៅតែបន្តស្រោចទឹកព្រោះគេដឹងថាគ្រាប់ពូជនោះមិននៅស្ងៀមឡើយក្នុងរយៈពេល4ឆ្នាំនេះឫស្សីកំពុងតែចំណាយកម្លាំងទាំងអស់របស់វានៅលើការចាក់ឫសយ៉ាងជ្រៅនិងទូលំទូលាយនៅក្នុងដីលុះចូលដល់ឆ្នាំទី5ក្នុងរយៈពេលត្រឹមតែ6សប្តាហ៍ប៉ុណ្ណោះដើមឫស្សីចិននឹងលូតលាស់ល្អឡើងកម្ពស់រហូតទៅដល់90 feet ជិត30ម៉ែត្រតើវាលូតលាស់ក្នុង6សប្តាហ៍ឬក្នុង5ឆ្នាំចម្លើយគឺវាលូតលាស់ក្នុងរយៈពេល5ឆ្នាំទាំងមូល4ឆ្នាំគឺជាពេលវេលានៃការអត់ធន់ការតស៊ូស្ងៀមស្ងាត់និងការពង្រឹងគ្រឹះការរៀនសូត្រការសន្សំប្រាក់ការកសាងទំនាក់ទំនង6សប្តាហ៍គឺជាពេលវេលានៃការទទួលបានផលយ៉ាងកំហុសដែលកើតចេញពីគ្រឹះដ៏រឹងមាំនោះសារដែលចាក់ដោតនៅក្នុងជីវិតរបស់យើងដ៏មានពេលវេលាដែលយើងមានអារម្មណ៍ថាយើងធ្វើច្រើនតែលទ្ធផលមិនឃើញសោះពេលនោះគឺជាពេលដែលអ្នកកំពុងតែចាក់គ្រឹះនៃខ្លួនឯងកុំបោះបង់ការស្រោចទឹកឲ្យសោះពេលវេលានៃការលូតលាស់ដ៏ធំធេងរបស់អ្នកនឹងមកដល់ជាមិនខានព្រោះអ្វីៗគ្រប់យ៉ាងមានពេលរបស់វាឬកាន់តែជ្រៅដើមកាន់តែខ្ពស់